យន្តហោះមកឲ្យពូមីងត្រៀមវ៉ាន់ឲ្យនៅមកលឿនមក អត់ទេបែវាយន្តហោះបាយបែវាតោះលឿន អេគិតពីតោះតោះយកធុកមកបាយទឹកយកមក អូផ្លេចយកធុកមកវល់យោអឺដែរបែវាបោះលឿនបោះ អាណែប៉ាវាចេះខោលីអូប៉ាវាអត់យកទៅហ៎ អូបាយយកទេបែវាអើយខោទៅធ្លុះគូហើយអត់ដែរយាយវាបោះលឿនតិចមក ចាទៅហើយប្រោ អឺបោះបោះឡើងបោះអឺមកភូមិយើងទៅបាច់ទឹកសមុទ្រនៅអាតឡង់តិចទាំងអស់ហើយនៅផ្ទះអូអាផ្ទះបាច់មួទៅគេ ណែប៉ាវាមិនហៅអត់ផ្ទះបាញ់ទៅខ្លាច់វាយនេះមកទៅទៀតមិនហើយ អូមែនអញ្ចឹងហើយនៅអាងបិទទ្វារយន្តហោះនេះអូហើយអូតោះទៅមកតោះ សូមមេត្តាត្រៀមយន្តហោះចាប់ដើមចេញដំណើរហើយ អត់ដែរបងប្អូនយន្តហោះចេញហើយអេអាណាគេផោមនៅលើយន្តហោះហើយអេដល់ករបស់អត់ដែរជួយមកយន្តហោះឡើងវើយម៉ែអើយម៉ែ អាណែប៉ាវាកំត់មើល អត់ដែរទីធ្លាក់ងាប់ដល់អាអេអានេះបត់ជួយមក ពេលទៅដល់សមុទ្រអាត្លង់តិក អូសមុទ្រធំមកអូយទៅមិនបែករីដល់អា អេប៉ាវាអើយធំខ្លាំងណាស់ប៉ាវា អេចុះសមុទ្រគេបាញ់យកទៅធំលេះវ៉ៃ មកបងប្អូនទាំងអស់គ្នាមកយកធុងមកបាយទឹក អឺបាយយ៉ាងម៉េចរីកដែរអូនអើយសមុទ្រធំខ្លាំងណាស់ដែរ អើយងាប់ហើយពួយបើប៉ាហ្នឹងល្អពីរណាប្តីប្រពន្ធមកគេបាច់តែពីរណាផងចុះយើងមកភូមិ អឺឲ្យវានិយាយត្រូវម៉ែវាមកយកធុងបាយទឹកសមុទ្រ អាទៅនេះប៉ាវាធុងនេះឥឡូវជប់បងប្អូនទាំងអស់គ្នាឥឡូវក៏មកបាយឥឡូវយើងអត់ធុងសិនហើយចាំយើងបាយទឹកតាមក្រោយអាមកប៉ាវាកុំអាចបាយទឹកមកអត់ធុងសិនមកនេះឥឡូវខ្ញុំសូមរំលឹកទៅដល់ស្ដេចត្រីនៅក្នុងសមុទ្រអាត្លង់តិចឥឡូវថ្ងៃនេះពួកខ្ញុំទាំងអស់គ្នាជិះយន្តហោះមកបាយទឹកសមុទ្រដើម្បីវាសុំមាសសុំពេញទីងទួចចឹងបើបានលឺហើយឲ្យកូនចៅដឹកមកទីងទួចមកមិនច្រើនពេកតែពីរបីតោទៅបានហើយមកបងប្អូនណាមកបាយទឹកមក អត់ដែរម៉ែវាយកធុងម៉ែវាធុងអូយផុតក៏ទុយភ្នែកអាដែរអើយធ្វើម៉េចបែករីកទេអាយអា ណែបាយចឹងហើយណែបាយខ្លាំងមកបាយខ្លាំងមកណែបាយខ្លាំងមកខ្លាំងទៀតខ្លាំងទៀតណែ អើប្រឹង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 អឺ ណែពូប្រឹងពូប្រឹងទៀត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  អេអាប៉ាកាច់យកប្រឹងអោឲ្យស្អីវាមិនបាយផងបាយតែឯងសោះ អូច្រឡំភ្លេច 3ម៉ោងក្រោយមក អូយអាបាយឡើង3ម៉ោងហើយទឹកនៅដដែលឯងអើយមើលតសង្ឃឹមអស់អាទេអើយ អឺប៉ាវាមេករកភ្លៀងទៀតមេកអេចុះត្រីបាញ់យកនឹងកាលបានវាយកមាសយកពេជ្រមកហើយនេះ អាដែរអើយត្រីពណ៌មាសពណ៌ពេជ្រមកអើយ អូប៉ាវាអើយមាសច្រើនណាស់ប៉ាវា អូសុទ្ធតែពេជ្រអានេះពេជ្រអីគេម៉ែវា អាហ្នឹងប្រហែលជាពេជ្រឡងប៉ាវា អូប្រហែលជាពេជ្រឡងអាដែរ ហេខ្ញុំថាចេះខុសតែបាយទៅសមុទ្រដល់តែបានមាសបានពេជ្រហើយ អូមាសច្រើនណាស់ដែរអើយដាក់មកយន្តហោះមកអស់រះអើយមើលទៅចាប់ពីថ្ងៃទៅភូមិប្លុកមាសយើងគ្មានពីណាមើលក្រទេអើមែនហើយលបងហើយយើងដូរឈ្មោះភូមិប្លុកមាសមកដាក់ភូមិប្លុកពេជ្រមែនទេមែនហើយមែនហើយដាក់ភូមិប្លុកពេជ្រទៅព្រោះជាងតែបើប៉ុណ្ណឹងម៉ែវាយើងទៅផ្ទះវិញលែងស៊ីបាយទៅម៉ែវាយើងស៊ីកម្ដងភូមិប្លុកមាសយើងមានសង្ឃឹមហើយបងប្អូនអើយ អាណែប៉ាវាយើងទៅវិញទិញយន្តហោះជិះដល់ប៉ាវា អើដឹងហើយបែវាត្រូវហើយអបោះបងប្អូនអើយបោះឡើងយន្តហោះទៅវិញមកអូបាត់បាត់លបងទៅហើយអបោះបែវាតែបើប៉ុណ្ណឹងយើងលែងក្រហើយ ឧបត្ថម្ភដោយ Ubet 368ជំរើសគ្រាប់តនិងហាងឆេងល្អផ្ដាច់គេនៅកម្ពុជាជា website ផ្ដល់សេវាកម្មរហ័សនិងទំនុកចិត្តជូនអតិថិជនខ្ពស់បំផុត។